ខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ទីគោរពរាប់អានបាទបាទថ្ងៃនេះដែរខ្ញុំបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយដែលមានចំណងជើងថាក្រោយពីនាយតាក់ស៊ីទៅសាងភ្នោះអស់មួយជីវិតស្រាប់តែនាងភីមបានរំលឹកពីប្រវត្តិដ៏កំសត់ជាមួយនឹងនាយតាក់ស៊ីដោយដេកហាលភ្លៀងជាមួយគ្នាចាច់បាទបាទតារាកំ pl ែងនាយតាក់ស៊ីបាទប្រចាំស្ថានីយ៍ទូរទស្សន៍ CTN ដែលទើបតែមានអាយុ42ឆ្នាំបានសម្រេចចិត្តឈប់ពីវិស័យសិល្បៈចាប់ពីពេលនេះតទៅបាទរួមទាំងលះបង់អ្វីៗគ្រប់យ៉ាងទៅបួសជាព្រះសង្ឃវិញបាទដោយសារតែរូបលោកគិតថាខ្លួនមានឧបនិស័យជាមួយនឹងព្រះធម៌បូករួមទាំងជំងឺទឹកនោមផ្អែមដល់រំរាយថែមទៀតផងបាទលោកប៉ុលសារឿងបាទប៉ុលសារឿងហៅនាយតាក់ស៊ីបានលើកឡើងថាខ្ញុំមានគេកាន់បាទគេជំវិញឲ្យខ្ញុំទៅបួសបាទពេលនេះខ្ញុំមិនអាចទ្រាំបានទៀតទេបាទគឺជីវិតមាននិស្ស័យខាងព្រះពុទ្ធសាសនាបាទហើយចង់ធ្វើជាកូនរបស់ព្រះសម្មាសម្ពុទ្ធនៃយើងបាទខ្ញុំសូមថ្វាយជីវិតចំពោះព្រះពុទ្ធព្រះធម៌និងព្រះសង្ឃនៃយើងចំពោះភរិយាខ្ញុំវិញគឺបើកសិទ្ធឲ្យគាត់ជ្រើសរើសគូស្រករថ្មីតាមចិត្តរបស់គាត់បាទប្រសិនបើគាត់ចង់មានគ្រួសារថ្មីខ្ញុំមិនហាមគាត់ទេព្រោះអីខ្ញុំទៅបួសលើកនេះបាទគឺបួសអស់មួយជីវិតបាទខ្ញុំមិនសឹកវិញនោះទេបាទបាននាយតាក់ស៊ីបានបន្ថែមទៀតថាជាការពិតបាទគឺខ្ញុំមានជំងឺទឹកនោមផ្អែមហ្នឹង10ឆ្នាំមកហើយបាទពេលវាធ្វើຕົកខ្ញុំម្ដងបាទពេលខ្ញុំសម្ដែងកំ pl ែងនៅឆាក CTN ចង់ដួលបាទហើយខ្ញុំធ្វើជាដួលតែម្ដងបាទក៏មានទស្សនិកជននៅពីមុខឆាកបាទគាត់មិនដឹងចេះតែសាច់ទៅបាទចំពោះរឿងមានក្រុមគ្រូពេទ្យបាទចង់ជួយព្យាបាលខ្ញុំនោះគឺជាការពិតបាទគាត់បានតេសួរបាទចង់ជួយព្យាបាលខ្ញុំឲ្យជាហើយគាត់សួរថាបើគេព្យាបាលខ្ញុំជាហើយខ្ញុំលែងបួសហើយទៅលេងកំ pl ែងវិញឬក៏អត់បាទតែខ្ញុំប្រាប់ថាខ្ញុំមិនអាចបដូរចិត្តបាទបានតទៅទៀតទេបាទគឺខ្ញុំត្រូវតែទៅបួសអស់មួយជីវិតហើយបាទដោយឡែកបាទភរិយារបស់លោកតាក់ស៊ីបាទនៅគឺអ្នកនាងភីមបាទក៏បាននិយាយរៀបរាប់ពីប្រវត្តិស្នេហាបាទនឹងការតស៊ូជាមួយគ្នាថាខ្ញុំស្រឡាញ់គ្នា4ឆ្នាំទើបតែរៀបការជាមួយគាត់បាទពួកយើងរស់នៅជាមួយគ្នាអស់រយៈពេល15ឆ្នាំបាទបានកូនប្រុសម្នាក់ឈ្មោះរឿងជីវ័នបាទអាយុ14ឆ្នាំហើយឥឡូវប្តីទៅបួសចោលខ្ញុំនឹងកូនបាទខ្ញុំមិនអាចខាត់គាត់បានទេបាទខ្ញុំនឹងប្តីធ្លាប់មានប្រវត្តិកំសត់ជាមួយគ្នាច្រើនដូចជាជិះម៉ូតូទៅលេងល្ខោននៅពេលភ្លៀងបាទដេកហាលភ្លៀងបាទជិះម៉ូតូខូចកណ្ដាលផ្លូវក៏មានបាទឥឡូវគាត់ផ្ញើខ្លួនផ្ញើប្រាណនឹងព្រះពុទ្ធសាសនាបាទខ្ញុំគាត់មិនបានទេតែខ្ញុំក៏មានកម្រងបាទយកស្វាមីទៀតដែរបាទសុំទោសខ្ញុំក៏គ្មានបាទខ្ញុំក៏គ្មានកម្រងយកស្វាមីថ្មីទៀតដែរបាទខ្ញុំអរគុណដល់ម្ចាស់ហាងមីស៊ុបកូនកាត់បាទអ្នកស្រីកុងវណ្ណាដែលជាបងធัวខ្ញុំបាទគាត់ធានាជួយទំនុកបំរុងកូននិងខ្ញុំបាទពេលអត់ប្តីនោះបាទតាមរយៈការជួយកូនខ្ញុំឲ្យបានរៀនសូត្រនិងក្រងឲ្យខ្ញុំបាទមើលខុសត្រូវហាងរបស់គាត់មួយបាទដើម្បីបានចំណូលពេលដែលប្តីទៅសាងភ្នោះនេះបាទអញ្ចឹងនាយតាក់ស៊ីគឺបាទទៅគាត់គឺទៅបួសពិតប្រកបហើយបាទដោយមិនងាកក្រោយវិញទេបាទទោះបីជាក្រុមគ្រូពេទ្យបាទធានាជួយមើលជំងឺទឹកនោមផ្អែមរបស់គាត់ជាបាទក៏គាត់នៅតែទៅបួសដែរបាទគឺគាត់មិនបែកក្រោយវិញទេបាទបាទហើយចំពោះបាទម្ចាស់ហាងមីស៊ុបបាទគឺដែលថាជួយបាទជួយដល់អ្នកនាងភីមនិងកូននៅពេលដែលប្តីទៅបួសនោះបាទគឺបាទអ្នកនាងភីមក៏សូមអរគុណបាទដល់ម្ចាស់ហាងមីដែរដែលបានអឺ
ជ្រោមជ្រែងជួយគាត់បាទទំនុកបម្រុងគាត់បាទបាទអរគុណចំពោះការតាមដានស្ដាប់របស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទគឺសូមមេត្តាជួយ like share បាទនិង subscribe អ្នកមួយអ្នកមួយផងបាទដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីនិងចំណេះដឹងថ្មីថ្មីជាបន្តបន្តជារៀងរាល់ថ្ងៃពី channel របស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមជម្រាបលា